តើឡូឡូបងប្អូនគ្នាបាទអានេះដែរក៏យើងមកធ្វើការចាប់ជាមួយនឹង event ដដែលរបស់យើងបាទយើងសងសំណាងបាទអត់មានពេជ្រទេប៉ុន្តែជាជាខំខំបាទគីឡូវាហេងទេ Free Fire វាឲ្យអញ្ចឹងដាក់ម្ដងបានអីអញ្ចឹងណាបាទ OK ឥឡូវយើងមាន54ពេជ្រដែរបាទឥឡូវយើងមើលទៅ event របស់យើងដូចជាមានច្រើនដែរបាទប៉ុន្តែអ្វីដែលសំខាន់អ្វីដែលតិចនោះគឺពេជ្ររបស់យើងបាទមើលសិនបាទថាគូចាប់អាវឬមួយចាប់ AK បាទកំពុងគិតបាទឥឡូវសម្រាប់ចិត្តថាចាប់អាវបាទតែមើលទៅបាទអាវស្អាតដែរណាបាទហើយមុននឹងយើងចាប់គឺចុចទៅបាទចុចបែបនេះហើយអ្នកដែលចង់បានចាប់បានបាទចុចដូចខ្ញុំទៅបាទ OK បាទចុចវាអញ្ចឹងទៅ OK តោះឥឡូវយើងចូលមើលសិនចង់ដឹងថាអាវស្អាតដល់អត់បាទហើយបើទិញកតាបបានបាត់ហើយបាទអាកតាបវាលក់ទៅ60ហើយយើងមានដល់66អី OK បាទស្អាតដែរបាទតែពីច្រើនអ្នកលេងអ្នកលេងគឺអត់ដែរដាក់កតាបទេបាទតាំងពីវា update មកដាក់កតាបក៏បានអត់ដាក់ក៏បានបាទពេលចឹងមានណាពេលអត់ដាក់ទៅមានន័យអត់ទៅវាអត់សូវបាំងភ្នែកបាទដល់ពេលដាក់កតាបទៅមានអារម្មណ៍ថាញ៉ៃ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 ជាមួយនឹងអាភ្លើងបាទភ្លើង effect វាហ្នឹងបាទហោះស្វែស្វាត់ពិបាកមើលចងងាប់អាហ្នឹងសម្រាប់ខ្ញុំណាហើយសម្រាប់អ្នកគ្នាគឺថាពិបាកមើលអត់បាទហើយឥឡូវយើងក៏លេចមកមើលកៅអៅរបស់យើងបាទគឺថាស្អាតទៅបាទប៉ុន្តែសម្រាប់ខ្ញុំគឺថាអត់ស្អាតទេបាទព្រោះអីគឺវាខ្ញុំអាចចូលចិត្តអា effect វាបាទពេលណាដែលយើងពួនឃើញ enemy ពួនហ្នឹងវាអាចលោតអាហ្នឹង enemy ឃើញអាហ្នឹងបាទអញ្ចឹងវាសម្រាប់ខ្ញុំគឺវាអត់ចូលចិត្តទេបាទប៉ុន្តែចាប់ហ៎បាទ OK តោះកុំឲ្យខ្សែទៅប៉ាំ30ប៉ែយូរបាទ OK បាទអំបិលមួយបាទហើយបាទតោះឥឡូវយើងធ្វើការចុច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 ទៅបាទ OK ដងទៀតតដងតបានអត់បាទអំបិលអំបិលទៀតឡើយ OK បាទអាចអឺចយបាទអំបិលទៀតបាទហើយ54ពេជ្ររបស់យើងគឺបាទគឺដាច់បាត់ទៅហើយបាទអត់បានទេបាទអញ្ចឹងមានតែចាំលើកក្រោយទៀតបាទចាំស្អែកទៀតអ្នកនេះបានអត់មានរងចាំទស្សនាស្អែកបន្តទៀតបាទ OK បាទហើយហ្នឹងហើយវីដេអូរបស់យើងគឺក៏ឈានដល់ទីចិត្តចប់ដែរបាទឥឡូវយើងមកមើលជាមួយនឹងពេកៅបាទពេកៅក៏ស្អាតបាទស្នាប់ក៏ស្អាតបាទអ្វីដែលសំខាន់គឺអត់លុយអុយឡតបាទរ៉ូសាអំអឺអីគេអាធ្វើស្អីភ្លេចឈ្មោះបាទ OK បាទតោះឥឡូវហ្នឹងហើយវីដេអូរបស់យើងមានប៉ុណ្ណឹងបាទអ្នកគ្នាបាទ bye bye អ្នកគ្នាបាទ។